ងរៀបរាប់យ៉ាងណាឲ្យបំផ្លែងរាល់កាយវិញ្ញាណមនោសញ្ចេតនាស្នាមថាប់ជីវ៉ាធ្លោឲ្យបងបាទថ្ងៃក្រោយជួបនួនល្អងន់ធ្វើខឹងឬកិច្ចពីរៀបរាក្នុងចិត្តចង់សួរថាមាននឹកបងខ្លះទេធ្លាប់មានអូនហាមបងកុំមកធ្វើនិងធ្វើនោះរាល់ថ្ងៃមិនដែរសុំបីមីស្កល់ចោលណៃបងមិនបានឃើញដូចមុនឡើយយេយេអេគ្មានអូនពីពំឡងរបស់បងខ្លាយទៅជាសក់ខ្មៅពេលខ្លាំងក៏សើចពេលខ្លះក៏យំចាប់ពីថ្ងៃដែលអូនចេញទៅតាំងពីបងបែកអូនមិនទាន់រកបានញ៉ាំណាជំនួសដំណែងទាំងការបញ្ជាស្ដែងទោះបីខំសំដែងក៏នៅតែគ្មានណៃតួបាននៃភាពរីករាយចង់ផ្លេចអូនតែវាមិនងាយមិនអាចទូទាយថាខ្លួនឯងទៅជាបែបណាល្អអាក្រក់ក៏អូននឹងបងធ្លាប់សាងប្រវត្តិស្នេហាដែលគ្រប់គ្នាប្រាថ្នាចង់ឲ្យបានដូចយើងធ្លាប់មានអូនហាមបងកុំមកធ្វើនិងធ្វើនោះរាល់ថ្ងៃមិនដែរសុំបីមីស្កល់ចោលណៃបងមិនបានឃើញដូចមុនឡើយយេយេអេគ្មានអូនពីពំឡងរបស់បងខ្លាយទៅជាសក់ខ្មៅពេលខ្លាំងក៏សើចពេលខ្លះក៏យំចាប់ពីថ្ងៃដែលអូនចេញទៅតាំងពីបងបែកអូនមិនទាន់រកបានញ៉ាំណាជំនួសដំណែងទាំងការបញ្ជាស្ដែងទោះបីខំសំដែងក៏នៅតែគ្មានណៃអនុសារាលូនដោយបងកន្លងមកចាំទាំងអង្គមិនទាន់ដាច់អាឡ័យសងទុកវាក្នុងបែដងអាកាំងស្ទៀតប្រាយត្រជាំងខំលែងអារម្មណ៍នឹកអូនយប់នឹងបានត្រឹមគ្មានស្ងួនសល់តែភាពឯកា